សិក្ខាដៃបំភ្លឺព័ត៌មានរបស់ខន្តិកាឡៃសម្ដេចមហាបរទបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីស្ដីពីការផ្សព្វផ្សាយព័ត៌មានតាមបណ្ដាញផ្សព្វផ្សាយសង្គមនានាដែលបានលើកឡើងថាសម្ដេចមហាបរទបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុន Brilliance City ក្រុមហ៊ុនអ្នកណោមពីរបស់នាយករដ្ឋមន្ត្រី សោមជំរាបជូនដល់សាធារណជនទាំងអស់ឲ្យបានជ្រាបថានៅក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងទៅនេះមានការផ្សព្វផ្សាយព័ត៌មានជាវីដេអូក្លែងមួយចំនួននៅសម្ដីរបស់អកញ្ញាលេងចាណាតាមបណ្ដាញផ្សព្វផ្សាយសង្គមនានាដោយបានលើកឡើងនៅឈ្មោះសម្ដេចមហាបរតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលធ្វើឲ្យសាធារណជនទូទៅ មានការភន់ច្រឡំចំពោះសំណាច់ធិបតីបានជាប់ពាក់ព័ន្ធនឹងឬនៅពីក្រោយខ្នងក្រុមហ៊ុន Brillian City របស់អង្គការលេងចាណាពាក់ព័ន្ធនឹងព័ត៌មានជីវវីដេអូខ្លីៗមួយចំនួនដែលត្រូវបានផ្សព្វផ្សាយតាមបណ្ដាញផ្សព្វផ្សាយសង្គមនានាខាងលើនេះក្រុមអ្នកណោមពីរបស់នយោបាយរដ្ឋមន្ត្រីសូមធ្វើការបញ្ជាក់ជូនសាធរជនទាំងអស់ដូចខាងក្រោម1 ក្រមអ្នកណោមពីរបស់នាយករដ្ឋមន្ត្រីមានការសោកស្ដាយយ៉ាងខ្លាំងចំពោះការផ្សព្វផ្សាយព័ត៌មានជាវីដេអូគ្លីៗទាំងនោះដែលជាប្រភេទព័ត៌មានគ្មានប្រភពនិងគ្មានមូលដ្ឋានច្បាស់លាស់ដែលធ្វើឲ្យសាធរជនទូទៅមានការភ័ន្តច្រឡំនិងនាំឲ្យបះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសសេចក្តីថ្លៃថ្នូរនិងភាពស្អាតស្អំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត នយោបាយរដ្ឋមន្ត្រីនៃប្រារព្ធជាអ្នកកម្ពុជា2ក្រុមណែនាំពីរបស់នយោបាយរដ្ឋមន្ត្រីក៏បានកត់សម្គាល់ឃើញដែរថាកាលពីថ្ងៃទី16ខែគំភៈឆ្នាំ2024កន្លងទៅថ្មីៗនេះអង្គការលេងច ანა ដែលជាអគ្គនាយកការក្រុមហ៊ុន Brillian City ក៏បានចេញនូវសេចក្តីប្រកាសព័ត៌មានមួយបដិសេធចំពោះការផ្សព្វផ្សាយតាមបណ្ដាញផ្សព្វផ្សាយសង្គមនានា ដែលថាខ្លួនបានយកឈ្មោះសម្តេចធិបតីទៅប្រើប្រាស់ក្នុងរូបភាពបោកប្រាស់ប្រជាពលរដ្ឋនោះនឹងប្រកាសគមអៅសារធរណជនទូទៅមានការយល់ច្រឡំថាសម្តេចធិបតីមានការពាក់ព័ន្ធនឹងឬនៅពីក្រោយខ្នងក្រុមហ៊ុន Brilliance City ហើយនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2024អង្គការ Legal Channel របានជាលិខិតសារភាពកំហុសនឹងសុំអភ័យទោសពីសម្ដេចធិបតីចំពោះការលើកឡើងថាសម្ដេចធិបតីជាអ្នកបង្កើតសមាគមពលកកនឹងអតីតពលកកដែលបាន썹រស្ធောផងដែរក្រុមអ្នកណោមពីរបស់នាយករដ្ឋមន្ត្រីសូមបញ្ជាក់យ៉ាងមឹងមាត់ថាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ពុំមានកិច្ចការអ្វីជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុន Brillian City និងសមាគមពលករនិងអតីតពលករដើម្បីសំរ ast ធររបស់អុកញ៉ាលេងចាណានុទេក្រុមអ្នកណោមពៀរបស់នាយរដ្ឋមន្ត្រីក៏សូមបញ្ជាក់ផងដែរថាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែត នាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាធ្លាប់បានបញ្ជាក់ជាសាធារណៈច្រើនលើកច្រើនសាររួចមកហើយថាសម្ដេចធិបតីមិនគ្រប់គ្រងឬនៅពីក្រោយខ្នងអង្គើខុសច្បាប់របស់បុគ្គលណាម្នាក់ឡើយព្រមទាំងជំរុញឲ្យអាជ្ញាធរមានសមត្ថកិច្ចអនុវត្តច្បាប់ឲ្យបានមឹងម៉ាត់បំផុតលើបុគ្គលទាំងឡាយណាដែលយកឈ្មោះសម្ដេចធិបតីទៅពាក្យពន់ក្នុងអង្គើខុសច្បាប់របស់ខ្លួន អ s រៃដោយបានជម្រាបជូនខាងលើសូមសាធារណជនទាំងអស់ជ្រាបជាព័ត៌មានថ្ងៃពុធ12កើតខែមីនាឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី21ខែកុម្ភៈឆ្នាំ2024គន្លឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការតទៅទានចិត្តប្រៃនិងចិត្តផ្អែម កាត់បន្ថយការទៅទៅទានខ្លាញ់និងប្រេងត្រូវទៅទៅទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទៅទៅទានទឹកស្អាតឲ្យបានគ្រប់គ្រាន់ផល្លិតដោយវិសុខនឹងទូរទស្សន៍ចិត្តខិតត្បូងខ្មុំ